មួយថ្ងៃនឹងអត់ស្រួលខ្លួនចង់ញ៉ាំស៊ុបចឹងចេញមកខែកាត់កូនស្ពៃនេះតាមពិតទៅកូនស្ពៃហ្នឹងមកជាមួយកញ្ចប់កូនសាឡាត់មកចូលគ្នាវាថាលាយកូនសាឡាត់អីចឹងដល់ពេលដោះមកវាចេញលក្ខណៈជាកូនស្ពៃច្រើនជាងអាស្ពៃចង្កឹះរៀងណាហើយខ្ញុំភ្លក់មើលទៅក៏វាស្រៀងស្ពៃចង្កឹះអញ្ចឹងខ្ញុំមកកាត់យកដាក់ស្ងោរស៊ុបមើលរសជាតិយ៉ាងណាដែរបន្ទាប់ញ៉ាំសាឡាត់នោះវារៀងរឹងពេកវាមិនរឹងខ្លាំងវាស្រួយស្រួយវាល្អិតចឹងឥឡូវបានមកកញ្ឆេងនេះវាទៅស្ងោរលាងទឹកស្អាតហើយមានការ៉ុតផ្លឹកខ្ទឹមនេះក៏បេះពីក្រោយផ្ទះមកដែរចាហើយមានឆ្អឹងគោម្ដុំនេះសល់តាំងរាជវង្សណានេះដាក់កលើដាក់ស្ងោរមានតៅហ៊ូហើយនឹងអឺផ្សិតចាហ្នឹងហើយអញ្ចឹងទឹកយើងដាក់ដាំហើយយើងដាក់ខ្ទឹមអំបិលពេលទឹកពុះយើងដាក់ឆ្អឹងយកម្ដុំទៅណាងាស់ទឹក3យកទឹកមួយទៅឲ្យមានជាតិនិយាយនេះងាស់ប្រហែល40នាទីអីទៅបានប្រហែល20 30នាទីយើងដាក់អាគៀក្រៀមហើយនឹងជាហឺចឹងហ្នឹងគឺស៊ុបខ្ញុំប្រើអាហ្នឹងឯងប្រើអីក៏បានដែរបងប្អូនស្រែកទៅលើបងប្អូនឯងខ្ញុំដួសអាខ្លាញ់ខ្លាញ់មកលើហ្នឹងចោលបន្តិចទៅកុំឲ្យវាខ្លាញ់ច្រើនពេកចាដួមិនបាច់អស់ពេកទេដួតែល្មមទៅហើយដាក់អឺការ៉ុតចូលចាការ៉ុតហ្នឹងបាច់ឆ្អិនពេកក៏បានពុះប្រហែល5នាទីទៅយើងដាក់ផ្សិតដាក់ផ្សិតហ្នឹងហើយចាំយើងដាក់អឺតៅហ៊ូចូលចាតៅហ៊ូហ្នឹងក៏មិនបាច់ចំអិនយូរពេកដែរដាក់តែមួយផ្លែតែមួយពុះទៅយើងដាក់ស្ពៃយើងចូលដាក់ទាំងអស់ចាតែតិចទៀតវាធូបហើយហើយតិចទៀតទឹកចេញពីស្ពៃពីផ្សិតនឹងអីទៀតមកមិញថាទឹកតិចឥឡូវទឹកមកភ្លុះនេះប្រហែលជាសាបពេលប្រសាបថែមអំបិលថែមអីតិចតួចចឹងទៅតាមចំណងចំណូលចិត្តបងប្អូននេះដាក់គ្រឿងដាក់អីស្ងោរតាមស្ងោរស៊ុបបងប្អូននឹងឲ្យគ្របឲ្យវាពុះទៅខ្ញុំដាក់ស្លឹកខ្ទឹមចូលប៉ុណ្្នឹងហើយឆ្អិនបាត់លឿនបន្លែខាងបន្លែលឿនទេបើងាស់សាច់ហ្នឹងរៀងយូរតិចឆ្អឹងងាស់រៀងយូរមានជាតិតែម្ដុំហ្នឹងជាតិមិនបាច់ឆ្ងាញ់ចាមិនកម្រិះទេចាគ្រាន់មកចង់ញ៉ាំសាច់នឹងយើងមកធ្វើការភ្លក់ចាំមើលតើវាឆ្ងាញ់យ៉ាងណាចាហ្នឹងហើយនេះសម្រាប់គេផងធម្មតាខ្ញុំថែមទឹកស្អៀងបន្តិចទៅចាភ្លក់មើលហុយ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 នេះបែកញើសល្អណាស់ចាអរគុណច្រើនឆ្ងាញ់។